បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំបានមកបង្ហាញបងប្អូនទាំងគ្នាពីនំតម្លៃត្រឹមតែ15ដុល្លារទេបងប្អូននេះគឺជាម៉ូត15ដុល្លារបាទរាងមូលបាទមិនទូចពេកទេបងប្អូនគឺសមរម្យសម្រាប់មួយគ្រួសារត្រឹមគ្នា4 5នាក់6នាក់អីបងប្អូនហើយនេះ15ដុល្លារដូចគ្នាបងប្អូនរាងបេះដូងបាទគឺបងប្អូនចង់បានរាងមូលក៏បានបេះដូងក៏បានហើយសម្រាប់នំគឺកំងអត់យូរទេបងប្អូនត្រឹមតែ15នាទីទៅ20នាទីខាងបងប្អូនរៀបចំរួចរាល់តែម្ដងនេះគឺជាម៉ូត25ដុល្លារបាទអញ្ចឹងគឺសម្រាប់គ្រួសារធំមួយអាចញ៉ាំបានគ្នាប្រហែលជា10នាក់អីបាទអឺរយៈពេលកំងគឺត្រឹមតែ30ទៅ40នាទីគឺបងប្អូននឹងទទួលបាននំភ្លាមភ្លាមតែម្ដងគឺនំរសជាតិអត់សូវផ្អែមហើយសម្រាប់នំគឺយើងធ្វើតម្រូវទៅតាមមនុស្សបច្ចុប្បន្នគឺថាអត់សូវមានអ្នកញ៉ាំផ្អែមទេបងប្អូនគឺដោយសារខ្លាចជំងឺទឹកនោមផ្អែមអញ្ចឹងទៅអញ្ចឹងនំខាងបងប្អូនគឺញ៉ាំបានទាំងក្មេងទាំងចាស់តែម្ដងបងប្អូនដែលមានតម្រូវការក្នុងពេលកាន់បិណ្ឌនេះគឺបងប្អូនអាចកំងបានព្រោះដោយសារបិណ្ឌជុំបិណ្ឌបុណ្យធំគឺខាងបងប្អូនក៏សម្រាប់រយៈពេល4ថ្ងៃដែរអញ្ចឹងបងប្អូនអាចកំងមុនទៅហើយសម្រាប់ជួនមនុស្សជាទីស្រឡាញ់បាទអញ្ចឹងកុំភ្លេចជាមួយនឹងហាងកូខេកបងប្អូនតម្លាក់ការកំងភ្លាមកំពុងរៀបចំជូនភ្លាមភ្លាមដឹកជញ្ជូនភ្លាមភ្លាមតែម្ដងបាទសូមអរគុណជូនពរបងប្អូនអរគ្នារកស៊ីទទួលទានមានបានបាទអរគុណច្រើន។